បាទ admin សូមគោរពនឹងជម្រាបសួរបាទសួស្តីបងប្អូនទាំងអស់គ្នាដែលចូលចិត្តលេងនៅឆ្នោតយួនបងប្អូនយើងមកជួបជាមួយ admin ទៀតហើយក្នុងការធ្វើនៅតម្រុយឆ្នោតវៀតណាមបាទនៅថ្ងៃថ្មីណាបងប្អូនយើងតោះបាទមុននឹងយើងឈានទៅដល់ការឲ្យតម្រុយថ្ងៃថ្មីយើងទៅផ្ទៀងផ្ទាត់នៅលទ្ធផលម្សិលមិញសិនបាទម្សិលមិញយើងបានចូលដែរតែយើងចូលបានអូសបងប្អូនយើងបាទឲ្យលេខ admin បាទយើងចូលបានអូសក៏ដូចជាគុណត្រឡប់ផងដែរបាទតោះយើងចូលនឹងលេខនៅក្នុងណាទៅផ្ទៀងផ្ទាត់ជាមួយ admin ទាំងអស់គ្នាបងប្អូនយើងបាទសម្រាប់លទ្ធផលម្សិលមិញនៅម៉ោង6បាទម៉ោង4អធិស្ឋានបាទសម្រាប់បាទពោហូនៅជួរទី3បងប្អូនយើងបាទពោហូនៅជួរទី3តែម្ដងពោអាចេញ7គត់បាទ3លេខចេញ147ពោហូចេញ91 3លេខចេញ593បាទហើយអឺពោ B 2លេខចេញ45 3លេខចេញ9 17បាទសម្រាប់ពោ C 2លេខចេញ17 3លេខចេញបាទ459បាទសម្រាប់ពោ D 2លេខចេញ47 3លេខចេញបាទ591បងប្អូនបាទ591ហើយលេខដែលយើងបានយកនៅម៉ោងនេះគឺយើងចូលបាននេះបងប្អូនណាបាទយើងចូលបានអូស91បងប្អូនបាទយើងចូលបាន91 admin ឲ្យ93បាទមក91បាទលេខម្សិលមិញម្សិលមិញ admin ឲ្យលេខម្សិលមួយថ្ងៃហើយយើងចូលបាន91នេះបាទថ្ងៃនេះមក91ទៀតបាទ admin ឲ្យ93មក91ហើយ17នេះផងដែរ admin ឲ្យ16បងប្អូនយើងបានឡើងចុះក៏បានចូលទាំងអស់គ្នាណាបាទសម្រាប់តម្រុយ admin បាទ admin ឲ្យ16បងប្អូនបាទមក17បាទស៊ីមួយគ្រាប់ទេណែបាទសម្រាប់បងនេះយើងបានចូលប៉ុណ្្នឹងឯងបងប្អូនបាទហើយតោះ admin ឲ្យ41លេងមក45បាទស្ដាយមែនទែនបាទពោ B អត់តោះបាទយើងទៅព្រៀងទៅលទ្ធផលនៅម៉ោង6ម្ដងបាទមកយើងបានលទ្ធផលនៅម៉ោង6បាទពោ A ពីលេខចេញ23បាទ68បាទ96បាទនិង69ណាបាទ3លេខពោ A ចេញ6 11បាទ6 65បាទនិង2 26បាទពោ B ពីលេខចេញបាទ85 3លេខចេញ361បាទសម្រាប់ពោ C ពីលេខចេញ61 3លេខចេញ853បាទសម្រាប់ពោ D ពីលេខចេញបាទ81បាទ3លេខចេញ5បាទ36បងប្អូនបាទសម្រាប់3លេខបាទអញ្ចឹងសម្រាប់មកនេះលេខដែលយើងបានចូលគឺយើងចូលនេះ9បាទយើងចូលបាន9 96បាទយើងចូលបានអូសទេបាទហើយ61នេះបាទ admin ឲ្យ16តែបងប្អូនយើង admin ឲ្យគុណត្រឡប់ណាបាទ61បាទ16បាទបងប្អូនយើងបានយកទៅគុណត្រឡប់ក៏បានចូលទាំងអស់គ្នាបាទអញ្ចឹងបាទសម្រាប់តម្រុយ admin ផ្សំវិញគឺយើងបានចូលប៉ុណ្ណេះបងប្អូនយើងណាបាទហើយបាទយើងអត់សូវជាបានចូលច្រើនប្រហែលទេបាទយើងបានត្រូវខ្ទង់ដែរតែអត់ត្រូវលេខយល់បាទអត់ដល់មកយើងទាំងអស់គ្នាបាទសម្រាប់តម្រុយសំបាញ់ក៏សង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការផ្សងសំណាងក៏បានចូលទាំងអស់គ្នាណាបងប្អូនយើងបាទយើងអត់សូវចូលបានច្រើនមែនបាទយើងបាទថ្ងៃណាទៅបាទបានចូលច្រើនថ្ងៃណាទៅបានចូលតិចណាបងប្អូនយើងបាទដោយសារជាតម្រុយណាបាទមិនមែនជាលទ្ធផលទេបាទហើយយើងចូលបាទបាទយើងចូលគឺចូលបានរាល់ថ្ងៃឯងបាទតិចនឹងច្រើនអាស្រ័យលើសំណាងរបស់បងប្អូនទាំងអស់គ្នាណាបាទអត់ដល់វិញយើងបាទសម្រាប់តម្រុយថ្ងៃថ្មីបាទ admin បានរៀបចំរួចរាល់ហើយមិននឹង admin ដាក់ឲ្យ admin សុំចិត្តបងប្អូនយើងម្នាក់មួយសម្រាប់បងប្អូនយើងដែលទើបតែចូលមកទស្សនាថ្មីថ្មីបាទកុំភ្លេចជួយចុច Subscribe ក៏ដូចជាបើកនៅសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងណាបាទដើម្បីជាការលើកទឹកចិត្តបាទដោយសារ channel admin គឺជា channel តូចហើយថ្មីបងប្អូនយើងបាទថ្មីហើយតូចមែនទែនហើយបងប្អូនយើងកុំភ្លេចណាបាទជួយបាទម្នាក់មួយម្នាក់មួយទៅបាទជួយចុចម្នាក់មួយម្នាក់មួយទៅបាទដើម្បីជាការលើកទឹកចិត្តមកកាន់ admin បាទជូនពរពុកម៉ែបងយើងហេងហេងទាំងអស់គ្នាផងដែរបាទអត់តបាទសម្រាប់100ថ្ងៃថ្មី admin ឲ្យបងប្អូនយើងតែម្ដងបាទសម្រាប់លេខបុកតងបាទបុកពោះថ្ងៃនេះ admin ឲ្យបងប្អូនយើងបាទនៅក្នុងខ្សែ admin ឲ្យ47ណាបាទ47 36បាទអឺបាទ20បាទ28បាទហើយគ្រាប់ចុងក្រោយ admin ឲ្យបងប្អូនយើងបាទ8ណាបាទ admin ឲ្យបងប្អូនយើង83ហើយបងប្អូនយើងយកទៅផ្សងសំណាងក៏កុំភ្លេចលេងឡើងចុះក៏ដូចជាគុណត្រឡប់ដូច admin តែងតែប្រាប់បងប្អូនយើងជារៀងរាល់ថ្ងៃផងដែរបាទហើយខ្ទង់អូស admin ឲ្យបងប្អូនយើងលេងបាទនៅខ្ទង់ខ្សែបងប្អូនយើងបាទលេងនៅខ្ទង់ខ្សែមកបាទសម្រាប់ថ្ងៃថ្មីបាទហើយមកគ្រាប់ទៀត admin ឲ្យបងប្អូនយើងលេងនៅខ្ទង់8ណាបាទខ្សែហើយនឹង8ណាបាទបងប្អូនយើងហើយយើងយកទៅផ្សងសំណាងបានសម្រាប់ម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទហើយលេខធំ admin ឲ្យបងប្អូនយើងបាទឲ្យបាទឲ្យ248គុណបាទមកគ្រាប់ទៀត admin ឲ្យបងប្អូនយើង7 6 បាទ765ណាបាទគុណដូចគ្នាបងប្អូនយើងបាទកំលេចគុណឲ្យសោះបាទសម្រាប់លេខធំបាទភាគច្រើនគឺចូលតែគុណទេបាទយូរយូរមកម្ដងទេលេខត្រង់ណែបាទបងប្អូនយើងស្រឡាញ់លេខធំយកលេខធំទៅលេងបានបងប្អូនយើងចូលចិត្តលេខតូចយកលេខតូចទៅលេងបានណាបងប្អូនយើងបាទហើយចូលចិត្តបាទខ្ទង់អូសបាទយកទៅធ្វើការផ្សងសំណាងបានដូចគ្នាផងដែរហើយ admin ក៏ជូនពរពុកម៉ែយើងបាទមានលៀបមានជ័យសំណាងល្អបានចូលត្រូវត្រូវទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីនេះផងដែរបាទចឹងក្នុងការអោយតម្រុយថ្ងៃថ្មី admin មានតែប៉ុណ្្នេះបាទជាចុងក្រោយ admin សូមគោរពនិងជម្រាបលាបាទជួបគ្នានៅថ្ងៃស្អែកតទៀតបាទបាយបាយ។